បាទពេលនេះខ្ញុំបាទមកដល់តំបន់ឆ្នេរមួយគឺស្ថិតនៅក្នុងភូមិជួយស្វាយភូមិនេសាទស្រុកស្រែមើលខេត្តកោះកុងឆ្នេរនេះដែលត្រូវបានប្រជាពលរដ្ឋនៅក្នុងតំបន់នេះហៅថាជាតំបន់ឆ្នេរនេសាទវាជាតំបន់ទេសចរណ៍មួយដ៏តូចមិនមែននៅក្នុងតំបន់ដាច់ស្រយាលប៉ុន្តែវាមានភាពទាក់ទាញមិនចាច់អំពីឆ្នេរកំពង់សំទេវាមានទឹកដ៏ស្រស់ថ្លាឈ្វេងមានទេសចរណ៍ដ៏វែងហើយនឹងប្រកបទៅដោយភាពស្រស់ថ្លាផងដែរហើយជាពិសេសទៅទៀតគឺបរិស្ថាននិងខ្យល់អាកាសបរិសុទ្ធនៅទីនេះធ្វើឲ្យអ្នកទេសចរមួយចំនួនគេចង់មកដើរលេងទស្សនាទៀតជាក្រៃលែងជាវាហោបបូនអាចមើលឃើញមិនមែនមកកាទេនេះគឺសូមមកមើលទេមកទស្សនាជាច្រើនឡានមានជាដើមតែតំបន់នេះវាមិនទាន់បានល្បីជាលក្ខណៈអន្តរជាតិទេវាជាតំបន់ទេសចរលក្ខណៈធម្មជាតិមិនមានការអភិវឌ្ឍអ្វីអញ្ចឹងខ្ញុំបាទមកក្នុងវីដេអូនេះចង់ឲ្យបងប្អូនស្គាល់ពីតំបន់នេះជើងមកអស់គ្នាតាមរយៈបើសិនបងប្អូនធ្វើដំណើរទៅតាមទីនេះនឹងចូលមកដល់ផ្លូវជាតិ48ខណ្ឌ8ខ្សែបើទីនេះបន្តផ្លូវចូលគឺចម្ងាយប្រហែលជា4គីឡូចូលមកទៀត18គីឡូគឺជិតទេក្នុងស្រុកប្រែមកបាទហើយប៉ុណ្ណឹងបងប្អូនតាក់ទងជាមួយបងឆេនេះថ្ងៃក្រោយខ្ញុំនឹងមានវីដេអូផ្សេងទៀតតាក់ទងនឹងបងឆេសាក់នេះបាទសូមជម្រាបលា